ចាយើងពងលក់ BB foam អីដាច់ហើយចៃមកធ្វើមិនមកធ្វើសរ៉ុមវិញ ដោយសារតែចេះបងប្អូនយើងមានបញ្ហាផ្ទៃមុខច្រើនខ្លាំងមែនតើមានបញ្ហាអាចរុយជាំរ៉ាំរ៉ៃមុខរោលមុខស្ងួតមុខក្រហមហើយជាពិសេសហ្នឹងអាមុខដែលថាជាំដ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 ាំពេញមុខហ្នឹងណាគាត់ប្រកែកមានខ្លាំងមែនតើអញ្ចឹងបានយើងធ្វើ ជាមួយ ជាមួយនឹង ណាំណាមើលមុខខ្ញុំហីខ្ញុំ អេ ញាក់សាច់ហីខ្ញុំមកប្រើប្រើ CKSL ឡើងដើមហី មុខឡើងក្មេងខ្ចីឯងប៉ុណ្្នឹងឯងតែចង់និយាយថាមើលមុខគ្នាទៅឲ្យវាស៊ីចង្វាក់គ្នាសរោមនេះបង្កើតមកដើម្បីព្យាបាលផ្ទៃមុខសំខាន់ខ្លាំងមែនតើណាអាចរុយរោលជាំរ៉ាំរ៉ៃរាប់ឆ្នាំមកហ្មងណាបាត់លេខ1ហ្មងបងប្អូនដល់គ្នាតានីឲ្យ CKSL 3ថ្ងៃ5ត្រូវដូរលុយឲ្យវិញគ្រប់ចំនួន ងាប់ហើយចុះដល់ពេលល្អអញ្ចឹងថ្លៃងាប់ហីចា អត់ថ្លៃទេបើនិយាយពីតម្លៃមិនសមនឹងគុណភាពទេបងប្អូនអ្នកគ្នានិយាយមែនអូនតម្លៃមហាសែនថោកបើនិយាយរឿងថោកគឺថាយើងនិយាយពាក្យថោកវាអាក្រក់ស្ដាប់យើងនិយាយធូរថ្លៃសមរម្យហើយបើគុណភាពវិញមិនសមនឹងតម្លៃទេមហាសែនល្អយើងប្រើតាំងពីដំណក់ទី1ដំណក់ទី2នៅស្បែកមុខរបស់យើងតានីល្អលេខ1ហ្មងហើយយើងអ្នកប្រើប្រាស់គឺបន្តមកគឺដឹងហ្មងស្បែកមុខយើងតាជាលេខ1ហ្មងណាចាហើយដល់ពេលយើងលាប night cream យើងពីលើទៀតណាបងប្អូនអ្នកគ្នាអត់ចោះទេ night cream យើងលាបតិចតិចមកគឺមុខយើងសភ្លឹងរយៈពេល3ថ្ងៃ5ត្រូវដល់លុយឲ្យវិញហើយបើនិយាយរឿងមុខមុនកប់កប់មុនខ្ទុះខ្ទុះធំធំណាលាបពេញមុខហើយបតក់នៅលើស្បែកមុខរបស់យើងណាតា3យប់ទៅ4យប់ឯងក្រៀមបាត់មុនអស់ទៅទាំងស្នាមតែម្ដងហើយស្អាតដូចមុខកឡងដូចអូនអតិកាអញ្ចឹងណែបងប្អូនអ្នកគ្នា ថតអត់មាន filter ទេណា ចាឃើញតែសាក់លើមុខអញ្ចឹងណាមុខល្អលងព្រិលហ្មងណែឥឡូវស្រួលមើលទេមើលបងប៉ាស្រួលមើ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 លអីមែនតើណាមិននិយាយលេងទេណាឥឡូវណាគេខ្លះជួប ណាគេចង់បានឆោមពាក់កណ្ដាលខ្ញុំអីកុំភ្លេច CKSL CKSL ពាក់កណ្ដាលឯងយកពាក់កណ្ដាលឯង។